សូមលោកមនកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងហោរាសាស្ត្រដ៏ល្បីល្បាញរបស់ប្រទេសចិនដែលមានអ្នកគាំទ្ររហូតដល់ 700 លាននាក់បានឥដឹងផងដែរថានៅក្នុងអំឡុងពេលមួយសប្តាហ៍នេះគឺចាប់តាំងពីថ្ងៃទី1ដល់ថ្ងៃទី7ខែកញ្ញាឆ្នាំ2017នឹងមានផ្កាយសំណាងមួយហោះមកសម្ដៅផ្ដល់លាភផ្ដល់សំណាងដល់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជូតឆ្នាំឆ្លូវឆ្នាំថោះឆ្នាំរោងឆ្នាំមមីឆ្នាំរកាឆ្នាំចនិងឆ្នាំកុលបានអញ្ចឹងឆ្នាំទាំង8នេះនឹងទទួលបានលាភទទួលបានសំណាងដូច្នេះហើយក៏តម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការបួងសួងដើម្បីទទួលបានជោគជ័យក៏ដូចជាការសំដូចការបងប្រាថ្នារបស់អស់លោកអ្នកផងដែរយើងខ្ញុំក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិដែលមាននៅក្នុងលោកសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែលាភសំណាងសុភមង្គលគ្រប់គ្រងគ្រួសារបាទជាពិសេសបងប្រាថ្នាអ្វីឲ្យសម្រេចដោយសេចក្តីបងប្រាថ្នាហើយការធ្វើដំណើរនៅក្នុងឱកាសពិធីបុណ្យជុំបិណ្ឌខាងមុខបាទសូមប្រកបដោយសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញតែម្ដងដូច្នេះយើងមកតាមដានថានៅក្នុងអំឡុងពេលពេញមួយសប្តាហ៍នេះអស់លោកអ្នកនឹងជួបរឿងរ៉ាវអីខ្លះហើយទទួលបានលាភសំណាងអ្វីខ្លះសម្រាប់ឆ្នាំទាំង8នេះអញ្ចឹងយើងមកតាមដានឆ្នាំជាដំបូងសម្រាប់ពុកម៉ែបងប្អូននៃការនៅក្នុងឆ្នាំជូតឆ្នាំជូតពងទេវតាប្រុសធាតទឹកអញ្ចឹងយើងឃើញថាផ្កាយសំណាងមានពលឺចាំងផ្លេកផ្លេកមានលាភសំណាងខ្ពស់បាទអញ្ចឹងយើងឃើញថាអ្នកដែលកើតឆ្នាំជូតគឺជាសត្វកណ្ដុរមាសម្ចាស់ចិញ្ចឹមមានធាតបាទមានធាតដីស្ងោចរចាទៀងត្រង់មានបុណ្យនិងមានបញ្ញាច្រើនសម្រាប់ពណ៌ដែលគួរតែប្រើប្រាស់ប្រើប្រាស់ប្រចាំថ្ងៃគឺមានពណ៌លឿងចាស់បាទហើយសំណាងនៅក្នុងការងារវិញគឺអស់លោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយយើងឃើញថាមានការរីចម្រើនលូតលាស់ទៅមុខសន្សំសន្សំហើយបើនិយាយអំពីរឿងប្រាក់កាសវិញបាទអ្នកដែលកើតនៅក្នុងឆ្នាំជូតពិតជាកាក់កបខ្លាំងណាស់សបោលុយចាយហើយជាពិសេសដើមខែនេះអស់លោកអ្នកកំពុងតែបើកប្រាក់ខែអញ្ចឹងហើយគួរតែលៃលោកយ៉ាងណាបាទទុកចាយវាយបាទកុំឲ្យចាយខ្ជះជីពេកបាទប្រយ័ត្នថ្ងៃដាក់បិណ្ឌជុំបិណ្ឌខាងមុខនឹងគ្មានលុយជូនឪពុកម្ដាយឬក៏ធ្វើបុណ្យបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំឆ្លូវបាទឆ្នាំឆ្លូវគឺឪពុកមនុស្សប្រុសបាទធាតដីអញ្ចឹងយើងឃើញថារិស័យរបស់លោកនេះពិតជាល្អខ្លាំងណាស់នៅក្នុងពេញមួយសប្តាហ៍នេះអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវកាយសំណាងមានពលឺចាំងផ្លេកផ្លេកនិងមានសំណាងខ្ពស់មែនទែនឆ្នាំឆ្លូវគឺជាសត្វគោអុបរាជបាត់ចិញ្ចឹមធាតដីលៀបជង្រុកបាត់ឧត្តមល្អនិងមានទ្រព្យសម្បត្តិច្រើនបាទអញ្ចឹងយើងឃើញថាអស់លោកអ្នកគួរតែប្រើប្រាស់ប្រចាំថ្ងៃសម្រាប់ឆ្នាំឆ្លូវគឺប្រើប្រាស់ពណ៌ទឹកក្រូចដើម្បីនាំលាភនាំជ័យបាទនិយាយអំពីរឿងការងារនិងការរកស៊ីរបស់អ្នកដែលកើតឆ្នាំឆ្លូវវិញយើងឃើញថាកិច្ចការងារទាំងឡាយតែងតែមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់តែម្ដងហើយអស់លោកអ្នកបើសិនជាមានការខិតខំប្រឹងប្រែងខ្លាំងទៀតនោះប្រកបជាទទួលបានជោគជ័យនិងអាចក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភជាក់ជាមិនខានបាទបើយើងនិយាយតាក់ទងជាមួយនឹងរឿងប្រាក់កាសវិញយើងឃើញថាពិតជាកាក់កបក្រាន់បើអ្នកដែលកើតឆ្នាំឆ្លូវគឺរត់លុយចូលបានច្រើនមែនទែននៅក្នុងខែនេះហើយចំពោះសំណាងរឿងរ៉ាវតាក់ទងជាមួយនឹងសេចក្តីស្នេហាវិញគូស្នេហ៍គឺមានភាពល្អល្អនិងល្អប្រសើរនិងយកចិត្តទុកដាក់ចំពោះគ្នាទៅវិញទៅមកយ៉ាងប្រពៃបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំថោះឆ្នាំថោះពងមនុស្សស្រីធាតឈើអញ្ចឹងយើងឃើញថានៅក្នុងថ្ងៃនេះរាសីពិតជាឡើងខ្លាំងណាស់បាទសម្រាប់ដើមសប្តាហ៍នេះតែម្ដងផ្កាយសំណាងមានពលឺចាំងផ្លេកផ្លេកមានសំណាងខ្ពស់បាទយើងឃើញថាឆ្នាំថោះគឺជាសត្វទន្សាយនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអមារសត្រូវប្រាថ្នាអ្វីតែងតែបានសម្រេចនឹងអនាគតខ្លាចទៅជាសេដ្ឋីកដុំពីឬក៏ជាអភិជនជាន់ខ្ពស់ឬក៏ជាអ្នកមានបុណ្យស័ក្តិចំពោះលោកអ្នកដែលគួរប្រើប្រាស់ពណ៌វិញគឺឃើញថាពណ៌ដែលនាំសំណាងគឺមានពណ៌លឿងនិងពណ៌សហើយពណ៌ក្រហមបាទសំណាងនៅក្នុងការងារនិងការរោងស៊ីរបស់ឆ្នាំថោះវិញគឺឃើញថាការរោងស៊ីទទួលទានគ្រប់ច្រកល្ហកគឺសុខសប្បាយទទួលបានលាភទទួលបានជ័យប្រកាសហូរចូលគ្រប់ទិសទីសំណាងនៅក្នុងរឿងប្រកាសវិញគឺឃើញថាអ្នកប្រកបរបរឬក៏ការងារជួញដូរអស់លោកអ្នកកុំសងអើយត្រូវតែរវាដៃរវាជើងព្រោះមិនដូច្នេះទេទ្រពលៀបដែរបំរុងដល់ធ្លាក់ដល់ដៃអស់លោកអ្នកនៅត្រូវបោលហួសបាទដល់ដៃអ្នកដតីវិញជាជាពំខានដោយសារតែការធ្វើប្រហែសរបស់យើងបាទបើនិយាយរឿងរ៉ាវតាក់ទងជាមួយនឹងសេចក្តីស្នេហារីឯបញ្ហាស្នេហាយើងឃើញថាពុំទាន់មានអ្នកដែលពុំទាន់មានគូគាប់ពេលនេះគឺជាពេលវេលាយ៉ាងល្អបំផុតនៅក្នុងការស្វែងរកមិត្ត100ឆ្នាំហើយក៏ជាពេលវេលានៅក្នុងការសារភាពស្នេហ៍ចំពោះមនុស្សដែលអលោកអ្នកមានការលួចស្រឡាញ់យូរនោះប្រកាសជាទទួលបានជោគជ័យ
បន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំរោងឆ្នាំរោងពងទេវតាប្រធានមាសយើងឃើញថាកាយសំណាងមានពលឺចាំងផ្លេកផ្លេកនាំសំណាងនាំលៀបនាំជ័យតែម្ដងយើងឃើញថាអ្នកដែលកើតឆ្នាំរោងគឺជាសត្វនាគនាំលៀបឧបរាជចិញ្ចឹមមានលៀបមានជ័យរិស័យឡើងខ្ពស់តដែតនិងមានមនុស្សមនីជាច្រើនបាត់ចាំស្រឡាញ់រាប់អាននិងអាសាតោចំពោះអស់លោកអ្នកផងដែរហើយអពរដែលអលូនីគួរតែប្រើប្រចាំប្រចាំថ្ងៃគឺមាន3ពណ៌បាត់ពណ៌ទឹកក្រូចពណ៌ក្រហមនិងពណ៌ឈាមជ្រូកគឺជាពណ៌នាំលៀបនាំជ័យចំពោះសំណាងនៅក្នុងរឿងស្នេហានិងការរងស៊ីវិញបាទអលោកនេះរកការងារទទួលទានមានបានបាទយើងឃើញថាទទួលបានភោគផលល្អនិងធ្វើអ្វីតែតែសម្រាប់បានជោគជ័យនិងមានក្រុមមនុស្សជួយជ្រោមជ្រែងអលោកនេះថែមទៀតផងហើយស្នេហាវិញបាទយើងឃើញថាពិតជាមានភាពផ្អែមល្ហែមនិងមិនមានជាចំនួនវិវាទអីជាការធំដុំនោះទេសម្រាប់អ្នកដែលតាក់ទងជាមួយនឹងរឿងប្រាក់កាសបាទយើងឃើញថាសម្រាប់ការរងស៊ីជួយដូរការទិញចូលលក់ចេញក្រនបើហើយប្រាក់កាសក៏ហូរចូលមកច្រើនច្រើនបាទនៅក្នុងដើមសប្តាហ៍នេះតែម្ដងបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំមូមីឆ្នាំមូមីពងទេវតាស្រីធៀបភ្លើងចាយើងឃើញថារិស័យពិតជាអបបាត់ពិតជាល្អខ្លាំងណាស់បាទនៅក្នុងដើមសប្តាហ៍មកចាប់តាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី7ខែកញ្ញាបាទចាយើងឃើញថាផ្កាយសំណាងផ្កាយពន្លឺនាំចាំងមកផ្លេកផ្លេកបាទមានសំណាងល្អខ្ពស់ត្បែតបាទយើងឃើញថាអ្នកដែលកើតឆ្នាំមូមីគឺជាសត្វសេះបាទសេះខ្ចងជើងបាទសេះខ្ចងជើងមានធាតុភ្លើងក្នុងកែវបាទនឹងបានស័កយុះធំដុំនឹងបានក្លាយជាសេដ្ឋីបាទពណ៌នៃលៀបសំណាងរបស់ឆ្នាំមូមីគឺជាមានពណ៌ស្វាយដែលគួរតែប្រើប្រាស់ប្រចាំថ្ងៃសំណាងនៅក្នុងរឿងការងារនិងការរកស៊ីបាទកិច្ចការងារទាំងឡាយរីចម្រើនលូតលាស់ទៅមុខដោយរលូនតែម្ដងហើយក៏ទទួលបានជោគជ័យដោយសារតែមានក្រុមមនុស្សជាពិសេសហ្នឹងគឺមានអ្នកជួយតាមថែជួយបាទតាមថែរក្សាជួយជ្រោមជ្រែងអស់លោកអ្នកជារៀងរហូតហើយអមេហ្នឹងក៏មានការយកចិត្តទុកដាក់ចំពោះអ្នកថែមទៀតចំពោះសំណាងរឿងប្រកាសវិញយើងមិនបាច់និយាយទេបាទការងារជោគជ័យប្រកាសក៏ហូរចូលច្រើនមកតាមនឹងដែរចំពោះរឿងរ៉ាវស្នេហាបាទមានភាពល្អល្អនឹងការចេះយកចិត្តគ្នាជាការប្របីតែម្ដងហើយអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមីគួរតែចំណាយពេលវេលាខ្លះពីការងារបាទថ្ងៃឈប់សម្រាកឬចុងសប្តាហ៍ហ្នឹងគួរតែនាំប្រពន្ធនាំកូននាំគ្រួសារបាទនាំមនុស្សជាទីស្រឡាញ់របស់យើងទៅដើរកំសាន្តតាមរមណីយដ្ឋានផ្សេងៗឬក៏អបផ្សារទំនើបដើម្បីបង្កើនភាពផ្អែមល្ហែមឲ្យកាន់តែស្រឡាញ់គ្នាផ្អែមល្ហែមជាងនេះមួយកម្រិតទៀតបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៅកើតនៅក្នុងឆ្នាំរកាពងយៈប្រុសធៀបដែកអញ្ចឹងយើងឃើញថាផ្កាយសំណាងមានពន្លឺចាំងផ្លេកផ្លេកនាំសំណាងខ្ពស់មែនទែនបាទហើយសត្វបាទឆ្នាំរកាគឺជាសត្វមានពោធិសត្វធាតដែកបាទជាធាតដែកថែបបាទមានទ្រព្យសម្បត្តិនិងមានបញ្ញាចូលចិត្តរៀនចំណេះវិជ្ជាល្អណាស់បាទរិស័យវិញគឺឡើងខ្ពស់តដែកតែម្ដងសម្រាប់អាតាមសប្តាហ៍នេះបាទចាប់តាំងពីថ្ងៃទី1ដល់ថ្ងៃទី7កញ្ញាបាទហើយពណ៌ដែលអស់លោកអ្នកគួរតែប្រើប្រាស់ប្រចាំថ្ងៃគឺមានពណ៌ខៀវបាទហើយសំណាងនៅក្នុងការងារនិងការរងស៊ីកិច្ចការងារទាំងឡាយមានការរីចម្រើនលូតលាស់ទៅមុខដោយរលូនហើយទទួលបានជោគជ័យចំពោះរឿងប្រាក់កាសវិញយើងឃើញថាពិតជាកកកបក្រនបាននៅដើមសប្តាហ៍នេះហើយសំណាងនៅក្នុងរឿងស្នេហាវិញយើងឃើញថាគូស្នេហ៍មានភាពល្អល្អើនិងមានការយកចិត្តទុកដាក់គ្នាកាន់តែខ្លាំងបាទចឹងហើយស្នេហារបស់លោកអ្នកពិតជាមានន័យខ្លាំងណាស់បន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំចបាទឆ្នាំចពងយៈស្រីធាតដីអញ្ចឹងយើងឃើញថារិស័យរបស់លោកអ្នកពិតជាល្អខ្លាំងណាស់នៅដើមសប្តាហ៍នេះបាទមានកាយសំណាងមានពលឺចាំងផ្លេកផ្លេកលៀបសំណាងខ្ពស់តែម្ដងឆ្នាំចគឺជាសត្វសំណក់ដេញសត្វមានម្ចាស់ចិញ្ចឹមដីបាទធាតដីស្ងោបាទចរចាទៀងត្រង់មានបុណ្យនិងបញ្ញាច្រើនហើយពណ៌ដែលគួរតែប្រើប្រាស់ប្រចាំថ្ងៃគឺពណ៌សសំណាងនៅក្នុងរឿងស្នេហានិងការរកស៊ីបាទកិច្ចការងារទាំងឡាយមានការរីកលាស់រីកលូតលាស់ទៅមុខជាសន្សំសន្សំទេហើយការងាររបស់លោកអ្នកគួរតែបង្កើនការប្រុងប្រយ័ត្នចំពោះជនទី3ឬក៏ចំពោះមនុស្សដែលតាមតែឈ្នាននេះបាទជាពិសេសគូសត្រូវតែម្ដងអស់លោកអ្នកគួរតែរៀបចំជើងព្រួលដើម្បីធ្វើការទប់ស្កាត់បាទនិយាយរឿងប្រកាសវិញយើងឃើញថាលុយកាក់ប៉ັດជាហូរចូលក្រនបាននៅដើមសប្តាហ៍ខែ9នេះហើយចំពោះរឿងស្នេហាមានភាពល្អល្អនឹងកំពុងតែស្វែងយល់ចិត្តគ្នាហើយអស់លោកអ្នកក៏មិនគួរយករឿងចាស់ចាស់មករំលឹកច្រំដែរច្រំដែរនោះទេប្រយ័ត្នកាលជាបញ្ហាអាចនឹងបាក់បាត់អាចនឹងបែកបាក់គ្នាដោយសារតែពាក្យសម្ដីបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៅកើតនៅក្នុងឆ្នាំកុលឆ្នាំកុលគឺឪពុកមនុស្សស្រីធាតទឹកអញ្ចឹងយើងឃើញថាអាកាយសំណាងមានពលឺចាំងផ្លេកផ្លេកមានលៀបសំណាងខ្ពស់ឆ្នាំកុលគឺជាសត្វជ្រូកព្រៃបាទពំកៅមកធាតទឹកស្ទឹង
បាទធាតុទឹកស្ទឹងចិត្តបូនល្អណាស់ពណ៌ដែលអស់លោកអ្នកគួរតែប្រើប្រាស់ប្រចាំថ្ងៃដើម្បីនាំលាភនាំជ័យគឺពណ៌ប្រភេទហើយសំណាងនៅក្នុងការងារនិងការរស់ស៊ីកិច្ចការងារទាំងឡាយគឺមានការរីកចម្រើនលូតលាស់ទៅមុខហើយមេតែងតែជួយជ្រោមជ្រែងនិងផ្ដល់ជាដំណែងផ្ដល់ជាបុណ្យស័ក្តិឲ្យអស់លោកអ្នកថែមទៀតផងបើនិយាយរឿងប្រាក់កាសវិញយើងឃើញថាអ្នកដែលកើតឆ្នាំកុលគឺប្រាក់កាសបាត់មានច្រើនបាទមានចាយច្រើនគួរសមអាលោកអ្នកគឺមានការហូរចូលខ្ជាក់ខ្ជាក់តែម្ដងសម្រាប់ដើមខែនេះបាទដើមខែ9ខែកញ្ញានេះពិតជាទទួលបានលាភសំណាងខ្លាំងហើយបើនិយាយរឿងរ៉ាវស្នេហាវិញយើងឃើញថាពិតជាមានការយកចិត្តទុកដាក់ចំពោះគ្នាយ៉ាងប្រពៃតែម្ដងបាទនេះគឺជាហោរាសាស្ត្របាទក៏ដូចជាការទស្សន៍ទាយសម្រាប់ដើមសប្ដាខែ9ពេញមួយសប្ដាតែម្ដងដែលទេវតាបានកំណត់សម្រាប់ឆ្នាំទាំង8មានដូចជាឆ្នាំជូតឆ្នាំឆ្លូវឆ្នាំថោះឆ្នាំរោងឆ្នាំមីបាទឆ្នាំរកាឆ្នាំចរនិងឆ្នាំកុលនឹងទទួលបានលាភទទួលបានសំណាងបាទពីដើមសប្ដានេះអញ្ចឹងការទស្សន៍ទាយមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណសូមជម្រាបលា